រូបជ្រាបសួរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយបេលីនឹងឯនេះដែរឆ្លើយតបទៅកំបងប្រុសបាទក៏សុំឲ្យខ្ញុំបាទធ្វើ please ឲ្យកូនគាត់មួយអញ្ចឹងកុំឲ្យខាពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាបាទរបៀបធ្វើបាទ please ឲ្យកូនជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះបាទ please ឲ្យកូនស្រស់នេះដែរគឺថាបងប្រុសបាទក៏បានកំងយកសាច់បាទចំនួន1គីឡូពុកម៉ែបងប្អូនយើងទាំងអស់គ្នាឃើញថាបាទខ្ញុំបានហាន់វាហើយអស់ហើយចំពោះបាទបន្លែវាដែរបាទយើងមានជាមួយនឹងជីគ្រប់មុខបាទក៏ដូចជាបាទសណ្តែកគួរហើយបាទយើងមានជាមួយនឹងក្រូចឆ្មាបងប្អូនយើងអាចដាក់ទៅតាមចំណង់ចំណូលចិត្តបាទហ្នឹងហើយហើយបាទយើងមានជាមួយនឹងស្ពៃក្តោបបាទក៏ដូចជាបាទម្ទេសផ្លៅបាទ3ពណ៌បងប្អូនយើងបាទចង់ប្រើពណ៌មួយណាក៏បានដែរហ្នឹងហើយអស់នេះដែរបាទគ្រាន់តែជាបន្លែរបស់វាទេឥឡូវយើងងាកមកមើលបាទគ្រឿងវាម្ដងបាទយើងមានជាមួយនឹងបាទខ្ទឹមសបាទក៏ដូចជាម្ទេសហ្នឹងហើយហើយចំពោះម្ទេសបាទបងប្អូនយើងអត់ចូលចិត្តអត់ចាំបាច់ដាក់ច្រើនអញ្ចឹងក៏បានដែរហ្នឹងហើយតបមកបាទយើងមានជាមួយនឹងទឹកប្រហុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយហើយចំពោះទឹកប្រហុកនេះដែរបើសិនជាពុកម៉ែបងប្អូនយើងបាទអត់ចូលចិត្តបាទប្រហុករឿងដិតទេបងប្អូនយើងដាក់តាមតិចទៅបានហើយហើយបងប្អូនយើងបានច្រាំវាអញ្ចឹងទៅបាទលាយជាមួយនឹងទឹកក្តៅទៅកូកូវាទៅបាទកាត់ជាទឹកប្រហុកហើយចុងក្រោយនេះដែរបាទយើងមានជាមួយនឹងបាទគល់ល្ក្រីបាទហើយល្ក្រូចខ្ទឹមក្រហមក៏ដូចជារំដេងហើយចំណែកគល់ល្ក្រីដែរបងប្អូនយើងទាំងអស់គ្នាបាទហាន់វាល្អិតៗទៅហើយចំពោះរំដេងបងប្អូនយើងទាំងអស់គ្នាបានច្រាំវាម៉ត់បាទយកទៅដាក់ជាមួយនឹងសាច់គោរបស់យើងអញ្ចឹងតោះទៅទស្សនាទាំងអស់គ្នាលើឃើញថាបន្លែបាទខ្ញុំបានហាន់ហើយអស់ហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទឃើញថាបាទម្ទេសផ្លោកបានហាន់បាទក្រូចឆ្មាក៏ហាន់ហើយស្ពៃក្តោបក៏ដូចជាបាទសណ្តែកគួរមកបាទរំដេងក៏ដូចជាបាទល្ក្រូចអីគឺថាខ្ញុំបានហាន់ហើយអស់ហើយបាទយើងមានជាមួយនឹងបាទគល់ល្ក្រីក៏ដូចជាបាក់ខ្ទឹមក្រហមបងប្អូនយើងអាចហាន់ដូចខ្ញុំចឹងក៏បានដែរហ្នឹងហើយអញ្ចឹងកុំឲ្យខាពេលវេលាពួកម៉ែបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាទាំងអស់គ្នាចំពោះបាក់ភ្លីសាច់គោនេះដែរគឺថាបងប្រុសបាក់គាត់បានកំងយកបាក់សាច់គោចំនួន1គីឡូហើយបាក់គាត់យកសាច់គោឆៅទៀតហ្នឹងហើយហើយសាច់គោគាត់ថាខ្ញុំបានហាន់ហើយហើយបាក់យើងចាប់ផ្ដើមបាក់ចាក់គ្រឿងយើងចូលមកយើងដាក់ជាមួយនឹងរំដេងក៏ដូចជាបាក់ល្ក្រូចបន្ទាប់មកបាក់យើងចាប់ផ្ដើមបាក់ដាក់ជាមួយនឹងបាក់ម្ទេសក៏ដូចជាខ្ទឹមហើយចំពោះម្ទេសដែរបើសិនជាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាក់អត់ចូលចិត្តហឹរទេអត់ចាំបាច់ដាក់ច្រើនក៏បានដែរហ្នឹងហើយពុះបាក់ភ្លីសាច់គោនេះដែរគឺថាបងប្រុសបាក់គាត់កំងយកបាក់ដាក់ផ្លែគាត់ផងហ្នឹងហើយហើយជីទូទៅបងប្អូនយើងខ្លះបាក់ធ្វើភ្លីសាច់គោបាក់គាត់អត់ប្រើផ្លែដូចខ្ញុំអញ្ចឹងទេតែដោយសារថាបងប្រុសបាទគាត់កំងឲ្យដាក់ផ្លែគាត់ផងអញ្ចឹងបាទយើងក៏បានដាក់ផ្លែគាត់ដែរចំពោះផ្លែដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចង់ដាក់ក៏បានមិនចង់ដាក់ក៏បានដែរអាហ្នឹងស៊ីសងទៅលើចំណងចំណុចចិត្តរបស់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទគាត់ថាដាក់ផ្លែទៅឆ្ងាញ់បាទឬមួយបាទមិនដាក់ផ្លែឆ្ងាញ់អាហ្នឹងបាទយើងធ្វើតាមចំណងចំណុចចិត្តរបស់យើងឥឡូវនេះដែរបាទយើងចាប់ដើមបាទច្បាស់ជាមួយនឹងក្រូចឆ្មាយើងមកហើយចំពោះក្រូចឆ្មាដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទដាក់រៀងច្រើនតិចទៅក៏អត់អីដែរបាទចំពោះរបស់ភ្លីសៃកូមួយហ្នឹងឯងថាភ្លីសៃកូបាទយើងត្រូវការបាទរៀងជូររៀងដិតតិចពុកម៉ែបងប្អូនយើងទាំងអស់គ្នាអញ្ចឹងបាទយើងដាក់ក្រូចឆ្មាបាទរៀងច្រើនបន្តិចទៅហើយបាទយើងដាក់ក្រូចឆ្មាប៉ុណ្្នឹងសិនទៅបាទហើយបងប្អូនយើងទាំងអស់គ្នាបាទយើងចាប់ដើមបាទលាយវាឲ្យស្រាប់ចូលគ្រឿងគ្នាបន្តិចសិនបាទចាំយើងចាប់ដើមដាក់គ្រឿងចូលបន្ថែមទៀតបាទយើងដាក់ជាមួយនឹងទឹកប្រហុកពូទឹកប្រហុកដែរបើសិនជាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអត់ចូលចិត្តបាទក្លិនប្រហុកបាទរៀងដិតទេបងប្អូនយើងទាំងអស់គ្នាបាទប្រើតាមតិចទៅបានហើយហើយដូចបាទវីដេអូនេះដែរគឺថាបងប្រុសបាទគាត់ឲ្យខ្ញុំដាក់ប្រហុកតាមតិចឯងឲ្យគាត់ហ្នឹងហើយចំពោះបាទភ្លីសៃកូដែរបើសិនជាយើងបាទអត់ដាក់ប្រហុកទេអាហ្នឹងគឺថាគេអត់ហៅថាភ្លីសៃកូទេពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទគេហៅថាញោមសៃកូហើយបាទយើងដាក់ស្ដែកអីស្ដែកអីទៅបាទចេញជាញោមសៃកូវិញហ្នឹងហើយអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបើសិនជាអត់ចូលចិត្តប្រហុកយើងដាក់តាមតិចទៅបានហើយឲ្យវាបាទចេញជាតិអញ្ចឹងបងប្អូនយើងទាំងអស់គ្នាឥឡូវនេះដែរបាទយើងចាប់ដើមបាទច្បល់វាមកបាទបងប្អូនយើងបាទច្បាច់វាខ្លាំងខ្លាំងទៅហ្នឹងហើយបើពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទមានរបៀបបាទធ្វើ please សៃកូឆ្ងាញ់ក៏ភ្លេចបាទជួយ comment នៅក្រោមវីដេអូនេះម្នាក់មួយផងឥឡូវនេះដែរបាទយើងចាប់ដើមបាទដាក់ជាមួយនឹងគល់ល្ក្រីបាទក៏ដូចជាបាទខ្ទឹមក្រហមចូលមកបងប្អូនយើងទាំងអស់គ្នាបន្ទាប់មកបាទយើងចាប់ដើមបាទដាក់ជាមួយនឹងទឹកត្រីហើយចំពោះទឹកត្រីដែរបាទខ្ញុំប្រើបាទចំនួន2វែកបងប្អូនយើងទាំងអស់គ្នាឥឡូវឃើញថាបាទយើងដាក់ទឹកត្រីហើយហើយយើងចាប់ផ្ដើមបាទដាក់ជាមួយនឹងស្ករសមកបាទយើងចាប់ផ្ដើមបាទដាក់ជាមួយនឹងប៊ីចេងហើយយើងចាប់ផ្ដើមបាទលាយវាឲ្យសព្វគ្រឿងចូលគ្នាបន្តិចសិនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចាំយើងមកចាប់ផ្ដើមដាក់ជាមួយនឹងគ្រឿងយើងបន្ថែមទៀតពេលដែលបងប្អូនយើងបាទដាក់ទឹកត្រីប៊ីចេងស្ករហើយអស់ហើយបងប្អូនយើងបាទច្បល់វានឹងបងប្អូនយើងអាចភ្លក់បាទគិតថាបាទវាស្ទើររសជាតិអីបងប្អូនយើងអាចដាក់ទៅតាមចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបានប៊ី
ីខ្ញុំបាលីគ្រឿងសពហើយខ្ញុំភ្លក់មិញឃើញថាបាវីស្ទើជូនតិចពុកម៉ែបងប្អូនខ្ញុំទាំងអស់គ្នានឹងឲ្យខ្ញុំថែមបាជាមួយនឹងក្រូចឆ្មាបាចំនួនមកផ្លែកន្លះទៀតដោយសារថាសាថាបារបៀបបាធ្វើភ្លីសេកូដែរលូត្រាតាសេកូយើងបារៀងចិញ្ចូនតិចបានហូបទៅបារៀងឆ្ងាញ់អញ្ចឹងបាខ្ញុំចាប់ផ្ដើមបាដាក់ជាមួយនឹងក្រូចឆ្មាបាចំនួនមកផ្លែកន្លះទៀតអញ្ចឹងបើសិនជាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាអត់សូវចូលចិត្តបារៀងជូរទេបងប្អូនយើងអាចដាក់ទៅតាមចំណងចំណូលចិត្តរបស់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបានឥឡូវឃើញថាបាយើងចបាច់ក្រូចឆ្មាយើងចូលហើយហើយយើងចាប់ផ្ដើមបាលីអេវីបារៀងសពគ្រឿងគ្នាបន្តិចបាចាំយើងចាប់ផ្ដើមបាដាក់ជាមួយនឹងបន្លែរបស់យើងចូលឥឡូវបាយើងចាប់ផ្ដើមបាដាក់ជាមួយនឹងបន្លែរបស់យើងចូលមកយើងមានជាមួយនឹងម្ទេសផ្លោបាស្ពៃក្តោបក៏ដូចជាបាស្តាយគូពោះបាជីគ្រប់មុខដែរបាចាំចិត្តហើយចាំបងប្អូនយើងទាំងអស់គ្នាដាក់ក៏បានដែរនឹងឯងឥឡូវនេះដែរឃើញថាបាបន្លែយើងបានដាក់ចូលហើយអស់ហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាឥឡូវនេះដែរបាយើងចាប់ផ្ដើមបាលីបាបន្លែក៏ដូចជាបាសេកូយើងបាឲ្យសពគ្នាបន្តិចសិនចាំយើងបាចាប់ផ្ដើមបាដាក់ជីចូលបើសិនជាបារបៀបធ្វើភ្លីសេកូខ្ញុំបាខុសពីបងប្អូនធ្វើមិនបាកុំភ្លេចជួយអត់តូចខ្ញុំផងដោយសារថាខ្ញុំធ្លាប់តែធ្វើអញ្ចឹងអញ្ចឹងបើពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាមានរបៀបបាធ្វើភ្លីសេកូឆ្ងាញ់កុំភ្លេចបាជួយខមមិនក្រោមវីដេអូនេះម្នាក់មួយផងបើយើងចាប់ផ្ដើមបាដាក់ជាមួយនឹងជីគ្រប់មុខយើងចូលមកបន្ទាប់មកបើយើងចាប់ផ្ដើមបាលីវាឲ្យសពគ្រឿងចូលគ្នាបន្តិចឃើញថាបាភ្លីសេកូស្រស់យើងឃើញថាឆ្អិនហើយ 100% ហើយហើយបាទរបៀបបាធ្វើភ្លីសេកូខ្ញុំបាក៏មានតែប៉ុណ្្នឹងដែរហ្នឹងហើយហើយអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនាវីដេអូមួយនេះបើសិនជាការនិយាយស្ដីខ្ញុំបាទវាមានពាក្យពេចន៍អីដែរអត់សមរម្យសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីអភ័យទោសខ្ញុំផងវីដេអូនេះដែរក៏សូមពឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចបាទជួយ follow page បាទក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងហើយខ្ញុំបាទនឹងព្យាយាមបាទធ្វើនៅមុខម្ហូបថ្មីថ្មីបាទដើម្បីធ្វើឲ្យបងប្អូនយើងទាំងអស់គ្នាបាទបានទស្សនាទៀតនេះដែរឃើញថាបាទភ្លាសេកូស្រស់យើងគិតថាឆ្អិនហើយ 100% ហើយហើយអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនាវីដេអូមួយនេះចុងក្រោយនេះដែរខ្ញុំបាទបេនលីគ្រប់ជ្រាបលាជួបគ្នានៅវីដេអូថ្មីទៀតអរគុណច្រើន Bye.